ុំខ្ញុំរៀបអរ៉ុបខាងលើស្រាប់សូស័ព្ទសំលេងតាមបុរាណប្រសងកុហកញាតសណ្ដានដែលមានបំណងមានស្មារតីមានចិត្តដើរថ្លាស្អាតសង្វាតរៀបចំចូលឆ្នាំថ្មីក្នុងនាមប្រពៃណីបែបចុបៃមិនបាច់រៀបរាប់ពីសារៈសំខាន់អីតន្ត្រីបែបបត់លេងប្រគំគ្នាប៉ុន្តែចាស់ចាស់ចំនួនដើមផ្ដួចជ័យផ្ដើមមានលេងតូលម្នាក់ឯងខ្លះហើយបត់បែបនឹងក៏ជាបត់ចាស់តែបត់បុរាណមកជាយូរយារដូចយ៉ាងត្រពាំងពាយដំរីយោលដៃខាងវត្តពធមានខ្លងឃ្លារៀបរបៀបរៀបរយសំសោភាតែមានកន្លែងខ្លះបងប្អូនប្រុសស្រីដល់យូរទៅលាយចម្រោះទៅប្រាំងឲ្យពីយមិនសូវខុសវទៅជាខុសឯដំរីយល់ដៃជួននៃកាលមិនគោរពតាមចង្វាក់បាត់ទេលេងបាត់បំពេអញ្ញៃអញ្ញៃតែលើខ្លួនខ្ញុំក៏មិនអួតថាចេះដឹងអីក៏ប៉ុន្តែឆ្នាំថ្មីជាឆ្នាំប្រពៃនេះគេដូនតា3ថ្ងៃជាកំណត់តាមបែបបត់ពីបុរាណចាស់ទុំសុំសិលតាមលំអានឯក្មេងក្មេងកំសាន្តនានាតែឥឡូវខ្ញុំសូមមុននឹងបញ្ចប់សូមជូនបាត់ទៅប្រាំងឲ្យពីយមិនមែនរាយមាយបងប្អូនមីកមេទៅប្រាំងពីយនេះទោះបីមិនស្រួលទៅតាមគ្នាបាត់យូរយាយងវែងឆ្នាំហើយណែស្រីងូតខាងបងណែបងដុកខែលេងអោយឯងអូនណែខែងណាអូនណែបងដុកអូនខែលអោយឯងណែបងដុកពីមុខបងទុកអូនណែខាងក្រោយបងដុកអើពីមុខបងទុកព
ីខាងក្រោយបងដុកណែបងដុកក្អែលអើយសំអាតក្លិនស្រីណែបងដុកក្អែលអើយណែសំអាតក្លិនស្រីលោកណៃតែមួយស្ទើរលើកទៅកងបីណែសំអាតអើសំអាតក្លិនស្រីណែបងបីបនអើយលែកសំអាតក្លិនស្រីណែបងបីបនអើយលែកតម្រៃយល់ដៃគឺថាផាលចំណែកខាងក្បាលចេះតែយល់រកមួកកោបយ៉ាអូនឯងយើណាយើណាកែវណាចំណែកឯក្បាលចេះតែភេលផាលយល់មួកកោបម៉ាអូនឯងតម្រៃយល់ច្មោះណាចំណែកតម្រៃវាយល់ច្មោះអាដែងបថៅណែបថៅយល់អុកឯក្ដោងច្មោះមួយចេះតែចុះយល់ព្រេងខ្យល់ណែដំរីយល់ភ្នែកណែដំរីយល់ភ្នែកអូនណែដំរីយល់ផ្នែកណែដំរីវាយល់ផ្នែកឆ្នាំងសំឡោឆ្នាំងសំឡោយល់វែកចំណែកខាងវែកចេះតែយល់ដល់ឆ្នាំងសំឡោអើអត់ខាន់ចេះមួយយេណែដំរីយល់ដៃហើយណែដំរីវាយល់ឲ្យដៃវាយល់ទាំងយប់យល់ទាំងយប់យល់ទាំងថ្ងៃហើយណែវាសំចៃវាសំចៃទុកព្រះហៀមអូនណែដំរីយល់យប់វាយល់មិនឈប់
លប៉ះសសើកុំមុំយល់យប់ងុយវាយល់អោបក្អមស្កកំដោបៃកកំដោបៃកពេលព្រឹកពេលហៀបម៉ា